សូមស្វាគមន៍ចំពោះការចូលទស្សនាវីដេអូរបស់ខ្មែរ Writing ថ្ងៃនេះខ្មែរ Writing សូមនាំអារម្មណ៍អ្នកសិក្សាមកសិក្សាប្រធានពន្យល់បែបកំណាព្យវិញម្ដងកន្លងមកខ្មែរ Writing បានចេញវីដេអូមេរៀនតែងសេចក្តីជាង200វីដេអូមកហើយហើយតាក់ទងជាមួយនឹងប្រធានពន្យល់នេះក៏បានច្រើនផងដែរគ្រាន់តែថាកន្លងមកចេញវីដេអូប្រធានពន្យល់នេះច្រើនតែតាក់ទងជាមួយនឹងប្រធានធម្មតាប្រធានបែបអសសិលនិងប្រធានបែបសុភាសិតនៅក្នុងថ្ងៃនេះវិញម្ដងផ្លាច់អារម្មណ៍បន្តិចយើងនឹងសិក្សាជាមួយគ្នានៅប្រធានពន្យល់បែបកំណាព្យដែលប្រធាននេះគេដាក់ថាខ្លែងហើត្បិតខ្យល់នៃថ្កើងត្បិតពុលរក្សាឲ្យសុខទ្រព្យគង់ត្បិតស្រីចេះសំចៃទុកផ្ទះធំស្រណុកត្បិតភរិយាជាហើយសំណេរមួយនេះគឺសរសេរដោយប្អូនស្រីជននារីដែលគាត់រៀនថ្នាក់ទី11សេអង្គនៃវិទ្យាល័យព្រះកុសុមៈក្រុងក្រចេះខេត្តក្រចេះហើយគាត់បានរៀនសំណេរនេះជាមួយនឹងខ្មែរ Writing រៀងរាល់ថ្ងៃសៅរ៍ផងដែរនៅវេលាម៉ោង 4:05 ល្ងាចដោយគាត់ឆ្លងទឹកទន្លេមេគង្គពីត្រើយខាងកើតមកត្រើយខាងលិចដើម្បីរៀនសំណេរជាមួយនឹងខ្មែរ Writing ដោយឃើញគាត់សរសេរបានល្អដូច្នេះខ្មែរ Writing ក៏យកស្នាដៃរបស់គាត់មកធ្វើការចែករំលែកដល់អ្នកសិក្សាទាំងអស់គ្នាអញ្ចឹងថ្ងៃនេះយើងនឹងទទួលបានចំណេះដឹងថ្មីបទពិសោធន៍ថ្មីពីប្អូនស្រីជុននារីដែលគាត់រៀននៅថ្នាក់ទី11សេអង្គនៃវិទ្យាល័យព្រះកុសុមៈក្រុងក្រចេះខេត្តក្រចេះអញ្ចឹងខ្មែរ Writing មិនតាន់ហ៊ានដាក់ពិន្ទុថាយ៉ាងណានោះទេគឺនាំអារម្មណ៍អ្នកសិក្សាទាំងអស់មកពិនិត្យមើលហើយចាំយើងវេតម្លៃនិងដាក់ពិន្ទុឲ្យទាំងអស់គ្នាឥឡូវនេះយើងចង់ដឹងថាតើប្រធានបែបកំណាព្យមួយនេះគាត់មានការធ្វើអធិប្បាយយ៉ាងណាយើងទៅមើលសេចក្តីអធិប្បាយទាំងអស់គ្នាដូចតទៅនេះបានមកដល់ហើយយើងមើលប្រធានច្បាប់ព្រះរាជសម្ភារបានលើកឡើងថាខ្លែងហើត្បិតខ្យល់នៃថ្កាំងត្បិតពុលរក្សាឲ្យសុខទ្រព្យគង់ត្បិតស្រីចេះសំចៃទុកផ្ទះធំស្រណុកត្បិតភរិយាជាចូលពន្យល់អញ្ចឹងនេះគឺជាប្រធានបែបកំណាព្យហើយនេះគឺឈ្មោះអ្នកសរសេរគឺសរសេរដោយប្អូនស្រីជុននារីថ្នាក់ទី11សេអង្គនៃវិទ្យាល័យព្រះកុសុមៈក្រុងក្រចេះខេត្តក្រចេះឥឡូវនេះយើងចូលទៅមើលការអធិប្បាយទាំងអស់គ្នាយើងមើលនៅក្នុងសេចក្តីផ្ដើមស្លេចប៉និសិនដើម្បីបងប្អូនងាយមើលអានទាំងអស់គ្នាតែម្ដងពពកបរោះដូនតាយើងតែងតែមានមតិបាយជាច្រើនបែបយ៉ាងសម្រាប់ទូនមានព្រៀនប្រដៅអប់រំកូនខ្មែរគ្រប់រូបហើយក្នុងនោះច្បាប់ឧបទេសក៏ជាមតិបាយយ៉ាងសំខាន់ដែលបានអប់រំតាមវិធានការបង្ការទប់ស្កាត់ជាមុនផងវិធានការដោះស្រាយដើម្បីលុបបំបាត់ការខុសឆ្គងកន្លងមកដើម្បីឲ្យកូនខ្មែរចេះស្វែងយល់នឹងរស់នៅប្រកបដោយសេចក្តីថ្លៃថ្នូរក្នុងសង្គមជាតិផងដែរក្នុងច្បាប់ទាំងនោះក៏មានច្បាប់ព្រះរាជសម្ភារផងដែរបានរួមចំណែកអប់រំដោយលើកឡើងថាខ្លែងហើត្បិតខ្យល់នៃថ្កើងត្បិតពុលរក្សាឲ្យសុខទ្រព្យគង់ត្បិតស្រីចេះសំចៃទុកផ្ទះធំស្រណុកត្បិតភរិយាជាតើច្បាប់ព្រះរាជសម្ភារខាងលើនេះបានបង្កប់នូវអត្ថន័យអប់រំយ៉ាងដូចម្តេចអញ្ចឹងយើងក៏លើកមើលទៅលើការធ្វើលំនាំបញ្ហាសិនអញ្ចឹងការធ្វើលំនាំបញ្ហានៅក្នុងទីនេះគាត់បានលើកតាក់ទងជាមួយនឹងវិធីសាស្ត្រនៃការដែលបុរាណាចារ្យយើងលោកអប់រំមកដល់កូនចៅអញ្ចឹងវិធីសាស្ត្រទាំងនោះមានអាចថាតាមរយៈអាចថាមានតាមរយៈសុភាសិតនិងកំណាព្យជាដើមហើយគាត់បានចាប់ផ្ដើមធ្វើចំណូលបញ្ហាដោយលើកឡើងថានៅក្នុងចំណោមកំណាព្យទាំងនោះឬក៏នៅក្នុងចំណោមពាក្យអប់រំទាំងនោះក៏មានច្បាប់ព្រះរាជសម្ភារផងដែរដែលបានលើកឡើងថាអញ្ចឹងទៅអញ្ចឹងនេះបងប្អូនស្ដាប់មកគឺវាមានលក្ខណៈស៊ីគ្នាហើយដោយសារតែនៅក្នុងចំណូលបញ្ហាឬក៏ប្រធាននេះគេនិយាយអំពីកំណាព្យឬក៏ការអប់រំដូច្នេះយើងយកពាក្យកំណាព្យឬក៏ការអប់រំហ្នឹងទៅធ្វើលំនាំបញ្ហាទៅគឺវាមានភាពតាក់ទងគ្នាហើយ
ឥឡូវនេះយើងចាប់ដើមចូលទៅមើលទួសេចក្តីដែលមួយកថាខណ្ឌដំបូងនេះមានឃ្លាបចប់សេចក្តីពន្យល់ពាក្យឬក៏ឃ្លាគន្លឹះនិងពន្យល់ន័យរបស់ប្រធានឥឡូវនេះយើងអានទាំងអស់គ្នាតែម្ដងជាបឋមមុននឹងឈានចូលដល់ការបកស្រាយប្រធានខាងលើឲ្យបានក្បោះក្បាយយើងគួរក៏បីស្វែងយល់នៃពាក្យគន្លឹះឬកន្សោមពាក្យមួយចំនួនសិនពាក្យថាខ្លែងហើរត្បិតខ្យល់មានន័យថាខ្លែងជាឧបករណ៍ល្បែងប្រពៃណីខ្មែរមួយដែលគេធ្វើឡើងដោយឆ្អឹងឫស្សីពាសទៅដោយក្រដាស់ឬថង់ហើយអាចហោះឡើងបានព្រោះមានខ្យល់ន័យថ្កាងត្បិតពលរក្សាឲ្យសុខមានន័យសំដៅលើអ្នកដឹកនាំអាចរុងរឿងបានគឺក៏ដោយសារតែមានសមាជិកកូនចៅមន្ត្រីក្រមអវ៉ាត់គ្រប់គ្រងរីឯទ្រព្យគង់ត្បិតស្រីចេះសំចៃទុកមានន័យសំដៅលើទ្រព្យសម្បត្តិក្នុងក្រុមគ្រួសារនីមួយៗគង់វងបានព្រោះមានស្ត្រីចេះថែរក្សាផ្ទះធំស្រណុកត្បិតភរិយាជាមានន័យថាគ្រួសារដែលមានសុភមង្គលព្រោះមានប្រពន្ធជាអ្នកចេះដឹងសពកិច្ចការដូច្នេះតាមន័យប្រធានបទខាងលើនេះគឺចង់មានន័យថាខ្លែងអាចហោះឡើងបានអាស្រ័យខ្យល់ចៅវាយអាចរុងរឿងបានព្រោះអាស្រ័យកូនចៅអ្នកគ្រប់គ្រងទ្រព្យសម្បត្តិរក្សាបានព្រោះមានប្រពន្ធល្អហើយផ្ទះសម្បែងដែលស្អាតទៅបានព្រោះមានប្រពន្ធដឹងសពកិច្ចការអញ្ចឹងយើងឃើញថានៅក្នុងទីនេះគឺគាត់បានពន្យល់ន័យនឹងឯងមាន4ផ្នែកមានពាក្យខ្លែងហៅត្បិតខ្យល់នឹង1នៃថ្កាងបិទពលរក្សាឲ្យសុខនឹង1ហើយទ្រព្យគង់ត្បិតស្រីចេះសំចៃទុកនឹង1ហើយចំណុចចុងក្រោយគឺផ្ទះធំស្រណុកត្បិតភរិយាជាអញ្ចឹងយើងឃើញថាការពន្យល់4ផ្នែកបែបនេះមកជាទៅដល់ត្រង់ចំណុចបកស្រាយប្រធានគឺបកស្រាយទាំង4ដូចគ្នាឥឡូវយើងចាប់ផ្ដើមចូលទៅមើលការបកស្រាយប្រធានថាតើគាត់បានផ្ដល់គំនិតសំខាន់ហើយនឹងឧទាហរណ៍អ្វីខ្លះយើងអានទាំងអស់គ្នាជាក់ស្ដែងតាមន័យសេចក្ដីប្រធានខាងលើនេះយើងអាចនិយាយបានថាខ្លាញ់ហាត្បិតខ្យល់គឺនីត្រង់ដែលបង្ហាញឲ្យយើងដឹងថាអ្វីអ្វីសុទ្ធតែមានហេតុទើបមានផលដូចជាខ្លាញ់ត្រឹមតែជាឫស្សីបិទភ្ជាប់ជាមួយក្រដាស់ឬថង់ហើយតុបតែងឲ្យមានដៃមានកន្ទុយដែលមើលទៅវាមានលក្ខណៈដូចជាសត្វខ្លែងខ្លែងនេះគេតែងបង្ហោះវានៅពេលខែស្រូវទុំឬខែបោកស្រូវជាដើមព្រោះពេលនោះចាប់ផ្ដើមមានខ្យល់ធ្លាក់មកដែលអាចបក់ខ្លែងឲ្យហោះឡើងទៅលើអាកាសបានអធិស្ឋានដោយសារខកអក្សរវិរុទ្ធខ្លះពីព្រោះខ្មែររៃធិញមានអ្នកសរសេរអក្សរឲ្យថ្មីដល់ពេលអញ្ចឹងអ្នកវាយអសរនឹងគាត់អត់តន់សូវជំនាញរៀងខុសខ្លះបន្តទៀតហេតុដែលខ្លែងហោះទៅបានព្រោះមានខ្យល់ជាអ្នកនាំទៅនោះឯងនេះមានន័យថារាល់សកម្មភាពមនុស្សទូទៅតែងមានហេតុជាក់លាក់ទើបកើតទៅជាផលបានតួយ៉ាងដូចជាអ្នកសិក្សាហេតុតែគេប្រឹងប្រែងព្យាយាមទើបគេអាចប្រឡងជាប់ទទួលជោគជ័យបានខ្ពង់ខ្ពស់ទៅបានប្រៀបបាននឹងខ្យល់ដែលនាំខ្លែងទៅលើដូច្នោះដែរតែបើអ្នកសិក្សាខ្ជិលច្រអូសមិនប្រឹងប្រែងច្បាស់ជាសេចក្តីខ្ជិលច្រអូសនោះធ្វើឲ្យអ្នកសិក្សាប្រឡងធ្លាក់ជាជាមិនខានដូចជាខ្លែងដែលធ្លាក់ចុះមកដីព្រោះមិនមានខ្យល់ឬព្រោះខ្យល់តិចពេកនោះឯងអញ្ចឹងនេះគឺជាការបកស្រាយទៅលើពាក្យថាខ្លែងហើរត្បិតខ្យល់ឥឡូវនេះចូលទៅដល់ការបកស្រាយនៃកាងត្បិតពលរក្សាឲ្យសុខវិញម្ដងអញ្ចឹងបងប្អូនឃើញថាត្រង់ចំណុចនេះគឺចុះបន្ទាត់មួយទៀតតាមពិតទៅនៅក្នុងការបកស្រាយទូសេចក្តីនេះយើងអាចចុះបន្ទាត់បានគ្រប់គណិតសំខាន់ទាំងអស់ប៉ុន្តែបើយើងចង់សរសេរតគ្នានឹងក៏បានដែរដូចមិញអញ្ចឹងគឺគាត់បកស្រាយគំនិតសំខាន់មួយគឺខ្លែងហើរត្បិតខ្យល់បកស្រាយអានឹងហើយគឺគាត់ចុះបន្ទាត់ថ្មីដើម្បីមកបកស្រាយអំពីពាក្យថានៃថ្កាងត្បិតពលរក្សាឲ្យសុខអញ្ចឹងមានន័យថាយើងអាចចុះបន្ទាត់បែបនេះបាន
អានឹងសូមឲ្យបងប្អូនអ្នកសិក្សាក៏ដូចជាម្ចាស់សំណួរពីមុនៗនឹងបានដឹងហើយចងចាំនៅត្រង់ចំណុចនេះចុះយើងអានទាំងអស់គ្នាបន្តទៀតនាយតកាងត្បិតពលរក្សាឲ្យសុខគឺសំដៅថាចៅវាយនាយត្រូវការកូនចៅគ្រប់គ្រងការយកចិត្តទុកដាក់ការស្មោះត្រង់ពីកូនចៅក្រោមអវាទរបស់ខ្លួនទើបអាចដឹកនាំរុងរឿងបានបើកូនចៅមិនគ្រប់គ្រងឬមិនស្មោះត្រង់ចៅវាយនាយនោះគឺពិបាកនឹងបានសេចក្តីសុខចម្រើនណាស់យ៉ាងណាមិញនៅក្នុងសាលារៀនមួយលោកនាយកមិនមានការឯកភាពជាមួយនាយករងឬមិនចេះគ្រប់គ្រងបុគ្គលិកមានគ្រូជាដើមគ្មានសមត្ថភាពគ្រប់គ្រងហើយអាចថាគិតតែពីផលប្រយោជន៍ផ្ទាល់ខ្លួននោះពិតជាពុំអាចមានលទ្ធភាពគ្រប់គ្រងសាលារៀនបានល្អឡើយមួយទៀតក្នុងប្រវត្តិសាស្ត្រជាតិយើងក៏បានបង្ហាញដែរថាពេលណាដែលអ្នកដឹកនាំប្រទេសមិនមានកិច្ចទំនាក់ទំនងនិងសហការជាមួយប្រជាពលរដ្ឋឬពលរដ្ឋមិនគ្រប់គ្រងនោះប្រទេសជាតិគឺពិតជាមានការលំបាកនិងរីកចម្រើនណាស់តែបើមានប្រជាពលរដ្ឋជួយគ្រប់គ្រងហើយនោះអ្វីអ្វីនឹងមានការចម្រើនឡើងជាលំដាប់ក្នុងអក្សរសិល្ប៍ខ្មែររឿងកូឡាប៉ៃលិនលោកលួងរតនសម្បត្តិជាអ្នកសន្តោសប្រណីដល់កម្មករគ្រប់គ្នាពេលលោកមានបញ្ហាគឺកម្មករទាំងនោះជារបងការពារលោកដូចជាពេលត្រឡប់មកពីស្រុកសង្កែវិញត្រូវចោលប្លន់កណ្ដាលព្រីចៅចិត្តសុកចិត្តលះបង់ជីវិតដើម្បីការពារចៅវាយនាយរបស់ខ្លួនក្រោយមកទៀតពេលលោកបាឡាត់និងថកែផាន់ដែលជាចៅនោះចូលមកប្លន់ផ្ទះលួងរតនសម្បត្តិកម្មករទាំងអស់ខ្លះកាន់ចបខ្លះកាន់កំភ្លើងរួមទាំងចៅចិត្តផងដែរនាំគ្នាវាយបាញ់តទល់ជាមួយចៅដើម្បីការពារចៅវាយនាយរបស់ខ្លួននេះបញ្ជាក់ថាលោកលួងរតនសម្បត្តិកូនស្រីនិងទ្រព្យសម្បត្តិត្រូវរលាយមិនខានបើគ្មានការការពារគ្រប់គ្រងពីកម្មកររបស់ខ្លួនអញ្ចឹងនេះគឺតកតងជាមួយនឹងពាក្យថានាយថ្កើងត្បិតពលរក្សាឲ្យសុខមានន័យថាមានកូនចៅជាអ្នកគ្រប់គ្រងថែរក្សាឥឡូវយើងមើលគណិតសំខាន់មួយទៀតតកតងជាមួយនឹងទ្រព្យគង់ត្បិតស្រីចេះសំចៃទុកងាកមកមើលពាក្យថាទ្រព្យគង់ត្បិតស្រីចេះសំចៃទុកនោះយើងអាចដឹងបានថាសង្គមខ្មែរចាត់ទុកស្ត្រីមេផ្ទះជាធំជាមង្គលក្នុងគ្រួសារប្តីជាអ្នករកប្រពន្ធជាអ្នករក្សាទុកនិងចេះគ្រប់គ្រងសន្សំសំចៃទុកដាក់ឲ្យបានត្រឹមត្រូវបើប្រពន្ធមិនចេះទុកដាក់ទ្រព្យសម្បត្តិទេទោះប្តីរកបានមកច្រើនយ៉ាងណាក៏គង់វិនាសដែរតួយ៉ាងដូចស្ត្រីកញ្ជើធ្លុះដែលជាប្រពន្ធទី1របស់មេយើងនោះឯងប្តីខំរកត្រីរហូតតែមិនបានត្រីសម្រាប់លក់នោះឡើយព្រោះប្រពន្ធនោះមិនចេះរក្សាមិនចេះរកអីមកចុកកញ្ជើទេព្រមទាំងធ្វើការខ្ជិលខ្ជាទៀតផងតែក្រោយមកមេយើងបានប្រពន្ធទី2នាងក្រោយនេះចេះទុកដាក់ចេះជួសជុលចេះចុកកញ្ជើដើម្បីបានសល់ត្រីសម្រាប់ចិញ្ចឹមជីវិតនិងសម្រាប់លក់ដូរបានប្រកាសថែមទៀតផងនេះសបញ្ជាក់ថាទ្រព្យសម្បត្តិគង់នៅបានព្រោះស្ត្រីចេះទុកដាក់បានត្រឹមត្រូវអញ្ចឹងនេះគឺបកស្រាយទៅលើពាក្យថាទ្រព្យគង់ត្បិតស្រីចេះសំចៃទុកយើងចាប់ដើមចូលទៅដល់ការបកស្រាយនៅមួយចំណុចទៀតគឺផ្ទះធំស្រណុកត្បិតភរិយាជាផ្ទះធំស្រណុកត្បិតភរិយាជាមានន័យថាភរិយាចេះចាត់ចែងការងារផ្ទះបាយបានល្អចេះស្រឡាញ់ញាតិនិងជួយសង្គ្រោះញាតិទាំងសងខាងដូចគ្នាចេះរក្សាទ្រព្យសម្បត្តិនិងមិនខ្ជិលច្រអូសផ្ទះធំយ៉ាងណាក៏ដោយតែបើភរិយាមិនចេះរៀបចំថាកន្លែងណាត្រូវដាក់អីកន្លែងណាត្រូវដាក់អីនោះទេច្បាស់ណាស់ថាផ្ទះនោះនឹងគ្មានសណ្ដាប់ធ្នាប់រាយប៉ាយជាជាមិនខានដែលមើលពីក្រៅទៅគឺល្អណាស់តែចូលដល់ក្នុងបែរជាដូចសំបុកជ្រូកទៅវិញបើប្រពន្ធចេះរៀបចំ
ទោះផ្ទះតូចធំប៉ុណ្ណាក៏คล้ายទៅជាផ្ទះធំដែរព្រោះមានសណ្ដាប់ធ្នាប់ត្រឹមត្រូវមួយវិញទៀតគឺបញ្ហាចិត្តទូលាយប្រពន្ធល្អចេះរាប់ញាតិជិតខាងមិនឆ្មើងឆ្មៃមិនរើសអើងជាដើមដូចជាប្រពន្ធទី2របស់មេយើងពេលបានត្រីមកគាត់បានចែករំលែកទៅញាតិជិតខាងខ្លះហើយចេះរាប់អានទៅដល់មន្ត្រីរាជការដែលធ្វើឲ្យប្តីរបស់គាត់អាចក្លាយជាមន្ត្រីនិងជាទីគាប់ចិត្តរបស់ស្ដេចថែមទៀតផងទាំងនោះព្រោះមានប្រពន្ធចិត្តល្អចេះធ្វើឲ្យផ្ទះធំស្រណុកនិងមានគេរាប់អានច្រើនអញ្ចឹងយើងឃើញថាការបកស្រាយមុខនេះទាំង4ផ្នែកឬក៏ទាំង4គំនិតសំខាន់រួមជាមួយនឹងឧទាហរណ៍ផងដែរដើម្បីគ្រប់គ្រងទៅលើប្រធានដែលបានលើកឡើងថាខ្លាញ់ហៅត្បិតខ្ចល់នៃថ្កាំងត្បិតពលរក្សាឲ្យសក់ត្រប់គងត្បិតស្រីចេះសំចៃទុកផ្ទះធំស្រណុកត្បិតភរិយាជាឥឡូវយើងចាប់ដើមមើលការសរុបសេចក្តីសរុបសេចក្តីមកឃើញថាច្បាប់ព្រះរាជសម្ភារអប់រំដោយលើកកម្ពស់ស្ត្រីព្រមទាំងឲ្យស្ត្រីខ្លួនឯងចេះធ្វើខ្លួនឲ្យក្លាយជាភរិយាល្អនៅក្នុងគ្រួសារអញ្ចឹងនេះគ្រាន់តែសរុបនៅអ្វីដែលយើងបានបកស្រាយរួចមកហើយនោះឥឡូវយើងចាប់ផ្ដើមមើលទៅដល់ចំណុចចុងក្រោយគឺការវាយតម្លៃនិងការបញ្ចេញនៅទស្សនៈផ្ទាល់ខ្លួនឬយើងហៅថាការបញ្ចប់សេចក្តីយើងអានទាំងអស់គ្នាឆ្លងតាមការបកស្រាយរួចមកឃើញថាប្រធានខាងលើពិតជាមានតម្លៃអប់រំល្អណាស់ដោយឲ្យអ្នកដឹកនាំចេះសហការល្អជាមួយកូនចៅទៅការងាររីកចម្រើននិងកិត្តិយសប្រពៃព្រមទាំងលើកកម្ពស់ស្ត្រីដែលសម័យបច្ចុប្បន្នគេកំពុងតែលើកតម្កើងផងដែរដូចនេះយើងត្រូវសិក្សាច្បាប់នេះឲ្យបានជ្រាលជ្រៅដើម្បីអនុវត្តតាមសម្រាប់បង្កើតសុភមង្គលក្នុងគ្រួសារនិងត្រូវចេះថែរក្សាច្បាប់ច្បាប់ទូន្មានដែលពុទ្ធបរិរោះដូនតាខ្មែរយើងបានបន្សល់ទុកឲ្យសម្រាប់អប់រំទូន្មានកូនចៅខ្មែរជំនាន់ក្រោយៗទៀតអញ្ចឹងយើងឃើញថាការវាយតម្លៃគឺគាត់ឲ្យតម្លៃខ្ពស់ថាប្រធានមួយនេះគឺមានតម្លៃអប់រំល្អហើយឲ្យយោបល់នឹងពីរយ៉ាងទី1គឺសិក្សាកំណាបឬក៏ប្រធានមួយនេះដើម្បីអនុវត្តសម្រាប់យកសេចក្តីសុខដល់ខ្លួនផងហើយរក្សានៅច្បាប់នេះដើម្បីផ្សព្វផ្សាយដល់កូនចៅជំនាន់ក្រោយផងដែរអ្វីដែលខ្មែរ Writing ចង់និយាយនោះគឺថាសំណេរមួយនេះគឺគាត់សរសេរបានត្រឹមត្រូវទៅតាមគម្រោងតែងសេចក្តីប្រធានពន្យល់បានល្អហើយហើយមួយទៀតពីមួយជំហានទៅមួយជំហានគឺសរសេរបានល្អពីព្រោះគាត់រៀននៅថ្នាក់ទី11នៅឡើយទេប៉ុន្តែគាត់អាចសរសេរបានប៉ុណ្នេះនៅពេលដែលអានទៅយើងមានអារម្មណ៍ថាងាយស្រួលយល់អញ្ចឹងសម្រាប់ខ្មែរ Writing ផ្ទាល់ចាត់ទុកថាជាការសរសេរតែងសេចក្តីដ៏ខ្លាំងមួយប៉ុន្តែទោះជាយ៉ាងណាក៏ដោយប្រសិនបើអ្នកសិក្សាទាំងអស់ឃើញនៅមានចំណុចខ្វះខាតបងប្អូនអាចសរសេរដាក់នៅខាងក្រោមវីដេអូនឹងទៅហើយសម្រាប់ខ្មែរ Writing ដូចគ្នាប្រសិនបើរាល់វីដេអូរបស់ខ្មែរ Writing កន្លែងណាដែលមានការខ្វះខាតនិងខុសឆ្គងបងប្អូនអធិស្ឋានហើយនឹងជួយរិះគន់ដើម្បីកែលម្អចុះអញ្ចឹងក្រោយពីការសិក្សានៅប្រធានពន្យល់បែបកំណាបមួយនេះដែលលើកឡើងថាខ្លាញ់ហៅត្បិតខ្ចល់នៃថ្កាងត្បិតពលរក្សាឲ្យសុខត្រប់គង់ត្បិតស្រីចេះសំចៃទុកផ្ទះធំស្រណុកត្បិតភរិយាជារួចមកនេះសង្ឃឹមថានឹងបានផ្ដល់ជាចំណេះដឹងខ្លះដល់អ្នកសិក្សាទាំងអស់គ្នាអញ្ចឹងជាចុងក្រោយនេះសូមអរព្រះគុណនិងអរគុណយ៉ាងក្រៃលែងសម្រាប់អ្នកសិក្សាទាំងអស់ដែលបានគាំទ្រក៏ដូចជាទស្សនារាល់វីដេអូទាំងអស់របស់ខ្មែរ Writing ហើយខ្មែរ Writing នឹងព្យាយាមរកនៅសំណេរថ្មីថ្មីមកធ្វើការផ្សាយជូនដល់អ្នកសិក្សាជាបន្តទៅទៀតអញ្ចឹងយើងបែកគ្នាប៉ុណ្ណឹងសិនចុះចាំជួបគ្នានៅវីដេអូក្រោយជាបន្តទៀត